អាយុដំហេសួររដ្ឋមន្ត្រីក្រសួងកាងារនិងបណ្ដុំបណ្ដាលវិជ្ជាជីវៈនៅថ្ងៃទី25ខែកក្កដាឆ្នាំ2024បានចុះពិនិត្យការអនុវត្តលក្ខខណ្ឌកាងាររបស់កម្មករនិយោជិតនិងទទួលទានអាហារថ្ងៃត្រង់ជាមួយកម្មករកម្មការនីប្រមាណជាជាង 6,000 នាក់នៅរោងចក្រតារ៉ាល់ដែលស្ថិតក្នុងស្រុកកងពិសីខេត្តកំពង់ស្ពឺកម្មវិធីនេះក៏មានការចូលរួមពីសំណាក់អាយដាមជាមច័ន្ទសុភ័ណ្ឌអភិបាលខេត្តកំពង់ស្ពឺនិងថ្នាក់ដឹកនាំមួយចំនួនទៀតផងដែរក្នុងអំឡុងពេលនៃការចុះសួរសុខទុក្ខនោះបងប្អូនកម្មករនិយោជិតសប្បាយចិត្តនិងរីករាយចំពោះវត្តមានរបស់ថ្នាក់ដឹកនាំក្រសួងនិងថ្នាក់ដឹកនាំខេត្តដែលបានចុះមកដល់ទីតាំងរោងចក្រផ្ទាល់ដែលធ្វើឲ្យកម្មករនិយោជិតមានភាពកក់ក្ដៅកាន់តែខ្លាំងដែលជាការបង្ហាញការយកចិត្តទុកដាក់ខ្ពស់ចំពោះពួកគាត់ការចុះពិនិត្យនៅតាមរោងចក្រនិងទទួលទានអាហារផ្ទាល់ជាមួយបងប្អូនកម្មករមិនមែនជាលើកទី1នោះទេដែលអាយដាមហេងសួរក្នុងនាមជារដ្ឋមន្ត្រីក្រសួងកាងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈដែលជាសេនាធិការជួនរីរដ្ឋាភិបាលបានចុះផ្ទាល់ដើម្បីស្វែងយល់ពីសុខទុក្ខនិងវឌ្ឍនភាពក្នុងវិស័យដែលជាការគិតគូរយ៉ាងយកចិត្តទុកដាក់របស់សម្ដេចថបដីនាយករដ្ឋមន្ត្រីនិងសម្ដេចអគ្គមហាសេនាបតីនាយកហ៊ុនសែនប្រធានព្រឹទ្ធសភានិងជាអតីតនាយករដ្ឋមន្ត្រីសូមបញ្ជាក់ថាការទទួលទានអាហារនិងការចុះពិនិត្យស្ថានភាពការងាររបស់អាយដាមរដ្ឋមន្ត្រីក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈគឺជាការតាមដានលើការអនុវត្តនៅអនុសាសន៍ទាំង6ចំណុចរបស់សម្ដេចនាយករដ្ឋមន្ត្រីដែលកាលពីដើមអាណត្តិកន្លងទៅបានដាក់ចេញដូចជាប្រាក់ឈ្នួលឆ្នាំ2024ការបន្តផ្ដល់ប្រាក់ពិនិត្យសុខភាពសម្រាប់កម្មករដែលជាស្ត្រីមានផ្ទៃពោះការផ្ដល់ការថែទាំសុខភាពដល់សមាជិកបសសនៅក្នុងបន្ទុកតាមរយៈភិកទានស្ម័គ្រចិត្តជាដើមតែសុទ្ធសឹងតែជាគោលនយោបាយយកចិត្តទុកដាក់របស់រាជរដ្ឋាភិបាលលើការបន្តផ្ដល់ប្រយោជន៍បន្ថែមជូនដល់កម្មករនិយោជិតលីរលូងងាយស្រួលលាបឆាប់ចិត្តល្អចំណេញទាំងពេលវេលានិងថវិកាគ្មានសារធាតុពុលដែលប៉ះពាល់ដល់បរិស្ថាននិងសុខភាពឃើញទេទោះបីគ្មានដៃយ៉ាងណាក៏ពណ៌នៅតែជាប់ស្អាតបានយូរចង់ភ្លឺខ្លាំងក៏បានភ្លឺល្មមក៏បានแคมเปญน้ำปอจิตสะอาดเผาจูดบานอยู่